ដំណឹងពីសមរភូមិភាគខាងកើតកងទ័ពអ៊ុយក្រែននិងកងទ័ពរុស្ស៊ីប្រយុទ្ធគ្នាយ៉ាងសាហាវកាន់កាប់ក្រុងខាស៊ីយ៉ាដែលទើបអ៊ុយក្រែនវាយកបានវិញកាលពីប្រមាណថ្ងៃមុខនេះបណ្ដាញផ្សាយព័ត៌មានអាចាចេរ៉ានិងបណ្ដាញផ្សាយព័ត៌មានរបស់ប្រទេសអ៊ុយក្រែនអ៊ុយក្រែនស្កាប្រដា The Q Independent បានចុះផ្សាយកាលពីថ្ងៃទី24ឧសភាបានដឹងថាការវាយប្រយុទ្ធគ្នាយ៉ាងសាហាវបំផុតនៅពេលនេះនៅទីក្រុងមួយនៅក្នុងតំបន់នៃខេត្តដូញែកភាគខាងកើតប្រទេសគឺទីក្រុងខាស៊ីយ៉ាដែលទីក្រុងមួយនេះរុស្ស៊ីវាយកបានរយៈពេលប្រមាណថ្ងៃហើយក៏ត្រូវបានកងទ័ពអ៊ុយក្រែនវាយកាន់កាប់បានវិញដែរនៅពេលនេះរុស្ស៊ីផ្ដើមវាយសម្រុកចូលយ៉ាងខ្លាំងដើម្បីវាយកាន់កាប់ទីក្រុងនេះពីអ៊ុយក្រែនមកវិញសេចក្តីរាយការណ៍របស់ប្រពន្ធម្ដាយនេះបាននឹងថាការប្រយុទ្ធគ្នាដើម្បីវាយកាន់កាប់ទីក្រុងខាស៊ីយ៉ាក្នុងតំបន់ខេត្តដូញែកនៃភាគខាងកើតប្រទេសនេះវានាំឲ្យការបាត់បង់កងទ័ពយ៉ាងសម្បើមគឺកងទ័ពទាំងពីរទាំងរុស្ស៊ីនិងអ៊ុយក្រែននេះសេចក្តីរាយការណ៍របស់ The Q Independent ចុះផ្សាយថាកងទ័ពអ៊ុយក្រែនវាយកបានទីក្រុងខាស៊ីយ៉ានេះពីកងទ័ពរុស្ស៊ីកាលពីសប្តាហ៍មុននេះហើយឥឡូវនេះរុស្ស៊ីបង្កើនការវាយចូលទីក្រុងនេះក្នុងការប៉ុនប៉ងដើម្បីដេញកងទ័ពអ៊ុយក្រែនចេញពីទីក្រុងនេះវិញអ្នកសង្កេតការណ៍យោធាមើលឃើញថារុស្ស៊ីទំនងមិនទុកឱកាសឲ្យអ៊ុយក្រែនកាន់កាប់ទីក្រុងនេះបានជាថ្មីម្ដងទៀតនោះទីរុស្ស៊ីបើកការវាយប្រារនៅពេលនេះសម្រុកវាយយ៉ាងខ្លាំងស្រូចចូលទីក្រុងខាស៊ីយ៉ានេះជាមួយនឹងការបាញ់គ្រាប់កំភ្លើងធំបាញ់រ៉ុកកែតបាញ់មីស៊ីលវាយប្រារដោយដ្រូនរហូតដល់មានការបាញ់ពីលើយន្តហោះទៀតផងជាមួយគ្នានេះទីក្រុង4ទៀតនៅក្នុងខេត្តដូញែកផងដែរក្នុងតំបន់ដុនបាសនេះក៏កំពុងវាយប្រយុទ្ធគ្នាយ៉ាងខ្លាំងផងដែរមានដូចជាទីក្រុងកូស្ទីវទីនីកាទីក្រុងដ្រាជីកាទីក្រុងស្លូស្វេកនិងទីក្រុងក្រាម៉ាតុកដែលជាខ្សែបន្ទាត់ការពារយ៉ាងរឹងមាំរបស់កងទ័ពអ៊ុយក្រែននៅក្នុងភូមិទាំង4នេះអ៊ុយក្រែនបានបើកការវាយប្រហារមុននឹងយកបានទីក្រុងចាស៊ីយ៉ាពីរុស្ស៊ីវិញនោះដោយអ៊ុយក្រែនប្រយុទ្ធយ៉ាងសាហាវបំផុតជាមួយនឹងការប្រើប្រាស់រ៉ូដល់វាយប្រហារដោយការបាញ់គ្រាប់មីស៊ីលបាញ់គ្រាប់កំភ្លើងធំរ៉ូដល់ប្រើរ៉ុកកែតហ៊ីម៉ាសសហរដ្ឋអាមេរិកផងដែរនោះមិនតែប៉ុណ្ណោះនៅពេលដែលអ៊ុយក្រែនសម្រុកវាយយ៉ាងខ្លាំងដើម្បីទប់ទល់ការវាយបករបស់រុស្ស៊ីនៅលើសមរភូមិ4នេះអ៊ុយក្រែនត្រូវបានរាយការណ៍មកថាក៏បានបាត់បង់កងទ័ពច្រើនផងដែរពួកមន្ត្រីអ៊ុយក្រែនប្រមាណថារលកសង្គ្រាមរបស់រុស្ស៊ីចាប់ផ្ដើមខ្លាំងគ្រប់ទីតាំងទាំងអស់នៃសមរភូមិមិនថាឡើយភាគខាងកើតនោះទីគឺនៅភាគខាងត្បូងភាគខាងជើងគឺរុស្ស៊ីបង្កើនការវាយលុកយ៉ាងខ្លាំងរុស្ស៊ីបង្កើនការវាយលុកនេះក៏កើតឡើងទន្ទឹមនឹងអ៊ុយក្រែនមានសមត្ថភាពក្នុងការទប់ទល់ការវាយលុករបស់រុស្ស៊ីបានផងដែរជាមួយនឹងការទៅដល់នៃអាវុធរបស់សហរដ្ឋអាមេរិកនិងពួកបច្ចាំប្រទេសប៉ុន្តែជាមួយគ្នានេះគេថាកងទ័ពរុស្ស៊ីនៅតែមានប្រៀបជាងកងទ័ពអ៊ុយក្រែននៅសមរភូមិជាច្រើនក្នុងតំបន់នៃភាគខាងកើតនេះជាពិសេសគឺនៅក្នុងតំបន់នៃខេត្តលូហាន់និងខេត្តដូញែកនេះព្រោះថាទីក្រុងធំៗដែលអ៊ុយក្រែនធ្លាប់កាន់កាប់កន្លងមកនោះវាធ្លាក់នៅក្នុងដៃកងទ័ពរុស្ស៊ីអស់ទៅហើយនោះតំបន់នៃខេត្តដូញែកនេះមានផ្ទៃដីជាង 53,000 គីឡូម៉ែត្រការ៉ាថ្មីៗនេះរុស្ស៊ីអាងថាក្នុងខេត្តលូហាន់ទាំងមូលគឺស្ទើរតែកងទ័ពរុស្ស៊ីវាយកាន់កាប់បានអស់ហើយហើយនៅក្នុងតំបន់ដូញែកនេះក៏កងទ័ពរុស្ស៊ីវាយកបានភាគច្រើនផងដែររុស្ស៊ីអាងថាខ្លួនគេបានវាយពង្រីកទឹកដីនៅតំបន់ភាគខាងកើតនេះបានប្រមាណជា 65% ទៅ 75% ដែលយកបានពីកងទ័ពអ៊ុយក្រែនតែយ៉ាងណាប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរ ហ្សេឡែនស្គីនៅតែអាងថាតំបន់ភាគខាងកើតមិនទាន់ធ្លាក់នៅក្នុងដៃរបស់កងទ័ពរុស្ស៊ីនោះទេហើយទឹកដីភាគច្រើននៅតែស្ថិតនៅក្នុងដៃរបស់កងទ័ពអ៊ុយក្រែននៅឡើយនោះទេលោកស្លាញ់ស្គីបានបញ្ជាក់ថាទីក្រុងមួយចំនួនដែលរុស្ស៊ីធ្លាប់កាន់កាប់បាននៅពេលនេះក៏កងទ័ពអ៊ុយក្រែនមានប្រៀបជាងកងទ័ពរុស្ស៊ីវិញផងដែរប៉ុន្តែលោកស្លាញ់ស្គីនៅតែទទូចថាគ្រាប់អាវុធរបស់ពួកបច្ចាំប្រទេសត្រូវតែបញ្ជូនមកឲ្យអ៊ុយក្រែនឲ្យបានបន្តបន្ទាប់និងទាន់ពេលវេលាបើប្រមឺទីអ៊ុយក្រែនបើធ្លាក់ចុះក្នុងការត្រួតត្រងសពាវុធពីពួកបច្ចាំប្រទេសវាដល់ពេលហើយដែលរុស្ស៊ីអាចទម្លុះខ្សែត្រៀមការពាររបស់អ៊ុយក្រែនបាននៅភាគខាងកើតនេះតំបន់
ន្ធភាពខាងកើតនេះលោកវ្លាឌីមៀពូទីនបានដាក់ផែនការឲ្យកងទ័ពរុស្ស៊ីវាយកាន់កាប់ឲ្យបានពីកងទ័ពអ៊ុយក្រែនគឺតាំងពីពាក់កណ្ដាលឆ្នាំ2022មកនោះនៅពេលនោះរុស្ស៊ីសម្រេចដកទ័ពចេញពីភាគខាងជើងនៃទីក្រុងគីវដែលគេថារុស្ស៊ីដកទ័ពនៅពេលនេះវាមិនខុសអីដែលរុស្ស៊ីដកថយមួយជំហានដើម្បីប្រើប្រាស់យុទ្ធសាស្ត្រថ្មីនៃការពង្រីកសមរភូមិនៅលើទឹកដីអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានដាក់ផែនការឲ្យវាយយកឲ្យបានតំបន់ដុនបាសនេះពីកងទ័ពអ៊ុយក្រែនគឺតាំងពីឆ្នាំ2022មកនោះប៉ុន្តែទីបំផុតសមរភូមិមួយចំនួនបានធ្លាក់នៅក្នុងដៃកងទ័ពអ៊ុយក្រែនវិញជាពិសេសគឺនៅចុងឆ្នាំ2022អ៊ុយក្រែនវាយពង្រីកទឹកដីរបស់ខ្លួនបានវិញរហូតដល់ទៅប្រមាណជា 70% ដែលធ្លាក់នៅក្នុងដៃរបស់កងទ័ពរុស្ស៊ីហើយនៅពេលនេះបើតាមសេចក្តីរាយការណ៍របស់វិទ្យាស្ថានសិក្សាសង្គ្រាមបានដឹងថាទឹកដីដែលអ៊ុយក្រែនពង្រីកបានពីឆ្នាំ2022គឺអាចធ្លាក់នៅក្នុងដៃរបស់រុស្ស៊ីប្រមាណជា 30% វិញហើយជាពិសេសគឺនៅភាគខាងកើតប្រទេសអ្វីដែលសំខាន់នោះវិទ្យាស្ថានសិក្សាសង្គ្រាមមើលឃើញថារុស្ស៊ីមិនទាន់មានប្រៀបខ្លាំងនៅសមរភូមិភាគខាងត្បូងនោះទីមានដូចជាសមរភូមិសាពូរីស៊ីយ៉ានិងសមរភូមិខឺសិនជាដើមនេះរុស្ស៊ីមានប្រៀបខ្លាំងតែនៅលើសមរភូមិភាគខាងកើតតែប៉ុណ្ណោះហើយនៅភាគខាងជើងគឺរុស្ស៊ីមិនទាន់មានប្រៀបខ្លាំងក្នុងការទម្លុះទម្លាយខ្សែត្រៀមការពាររបស់អ៊ុយក្រែនបានទាំងស្រុងនៅឡើយនោះទីនៅពេលដែលអ៊ុយក្រែនមានមធ្យោបាយក្នុងការទប់ទល់ការវាយលុករបស់កងទ័ពរុស្ស៊ីនេះនៅពេលជាមួយគ្នានេះក៏គេដឹងថារុស្ស៊ីបានផ្ដើមកម្រៀងកំហែងអ៊ុយក្រែនខ្លាំងណាស់ជាមួយនឹងការបញ្ជូនទ័ពធ្វើសមយុទ្ធគឺទ័ពនុយក្លេអ៊ែរហើយតាមដំណឹងមកថារុស្ស៊ីបានដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅតាមសមរភូមិមួយចំនួនជាប់នឹងអ៊ុយក្រែនរួចទៅហើយជាមួយនឹងការធ្វើសមយុទ្ធទ័ពនុយក្លេអ៊ែរនៅពេលនោះផងដែររុស្ស៊ីមិនបានប្រកាសថាតើការធ្វើសមយុទ្ធនុយក្លេអ៊ែរនេះត្រូវបិទបញ្ចប់នៅពេលណានោះទីប៉ុន្តែការធ្វើសមយុទ្ធទ័ពនុយក្លេអ៊ែរនេះគឺទីក្រុងមូស្គូច្បាស់ណាស់ចង់បង្ហាញពិភពលោកថាចង់បង្ហាញពួកបច្ចាំប្រទេសថាបើអ៊ុយក្រែនមិនព្រមទម្លាក់អាវុធចុះទីវាមានតែបាញ់គ្រាប់កំភ្លើងនុយក្លេអ៊ែរនោះចូលទៅរដ្ឋធានីគីវហើយចាំមិនចង់វាត្រូវតែកំទេចរដ្ឋធានីគីវបើដំណាក់កាលចុងក្រោយដែលអ៊ុយក្រែនមិនចោះចាញ់រុស្ស៊ីនោះអ្នកសង្កេតការអ្នកវិភាគមើលឃើញថាសមយុទ្ធនុយក្លេអ៊ែររបស់រុស្ស៊ីវាពិតជាមានប្រៀបនិងមានឥទ្ធិពលទៅលើទឹកដីអ៊ុយក្រែនប៉ុន្តែសម្រាប់អ៊ុយក្រែនមិនប្រកាសថាខ្លាចញញើតក្នុងការដែលរុស្ស៊ីបើកការវាយប្រហារដោយក្បាលគ្រាប់នុយក្លេអ៊ែរនោះទីហើយអ៊ុយក្រែនគេថាប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមៀរ ហ្សេឡែនស្គីក៏ចង់ផ្ដើមឲ្យមានសង្គ្រាមទ្រង់ទ្រាយធំនៅអ៊ុយក្រែនផងដែរប្រយោជន៍ដើម្បីឲ្យ NATO ចូលពាក់ព័ន្ធសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនហើយ NATO ចូលពាក់ព័ន្ធសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនវាទៅជាសង្គ្រាម NATO និងរុស្ស៊ីនេះហើយដែលលោកវូឡូឌីមៀរ ហ្សេឡែនស្គីក៏ចង់បាននៅស្ថានភាពបែបនេះផងដែរនិយាយទៅរុស្ស៊ីពង្រីកសង្គ្រាមនេះគេថាលោកវ្លាឌីមៀរពូទីនពិតជាកំពុងតែចង់គម្រាមអ៊ុយក្រែនឲ្យទម្លាក់ទង់ជ័យសមុនសង្គ្រាមបិទបញ្ចប់ជាមួយនឹងជ័យជំនះរបស់រុស្ស៊ីយកបានផ្នែកណាមួយនៃទឹកដីអ៊ុយក្រែនប៉ុន្តែយ៉ាងហោចណាស់ក៏គេថាលោកពូទីនគម្រាមកំហែងរហូតដល់ធ្វើសមយុទ្ធទ័ពនុយក្លេអ៊ែរនោះគឺរុស្ស៊ីចង់ប្រាប់ទៅកាន់សន្និសីទពិភពលោកដែលត្រូវប្រជុំគ្នានៅពាក់កណ្ដាលខែមិថុនាខែក្រោយនេះនិយាយពីសន្តិភាពនៅលើទឹកដីអ៊ុយក្រែននោះគឺសន្និសីទពិភពលោកនេះត្រូវតែទទួលស្គាល់ថាបើមិនផ្ដល់ផលប្រយោជន៍មិនផ្ដល់ប្រៀបខ្លាំងទៅឲ្យរុស្ស៊ីទេវាមិនអាចបិទបញ្ចប់សង្គ្រាមបាននោះទេហើយបើទោះជារុស្ស៊ីផ្ដើមគំនិតទៅរកការចរចាដើម្បីបញ្ចប់សង្គ្រាមក៏ដោយតែរុស្ស៊ីមិនចោទដាច់ខាតការយកឲ្យបានទឹកដីណាមួយនៃទឹកដីនៃប្រទេសអ៊ុយក្រែននិយាយទៅនៅត្រង់ចំណុចនេះវានៅសល់ពេលតិចណាស់ដែលរុស្ស៊ីអាចប្រើប្រាស់លទ្ធភាពដូចនេះគេថារុស្ស៊ីក៏ចង់បិទបញ្ចប់សង្គ្រាមផងដែរនៅពេលដែលរុស្ស៊ីពិបាកក្នុងការទប់ទល់បើករណីយន្តហោះ F-16 របស់សហរដ្ឋអាមេរិកបញ្ជូនទៅឲ្យអ៊ុយក្រែននៅអំឡុងចុងខែមិថុនាឬខែកក្កដានោះវានឹងធ្វើឲ្យអ៊ុយក្រែនមានតុល្យភាពនៃសង្គ្រាមនៃការប្រើប្រាស់សង្គ្រាមអាកាសជាមួយនឹងរុស្ស៊ីក៏ថាបានដូច្នេះហើយបានជាលោកវ្លាឌីមៀរពូទីនសន្ធឹងទ័ពរបស់រុស្ស៊ីខ្លាំងណាស់វាយចូលទៅភាគខាងកើតនិងភាគខាងជើងនៃប្រទេសអ៊ុយក្រែនដែលជាការដែលរុស្ស៊ីចង់ប្រាប់ពួកប្រចាំប្រទេសថាចាំមិនចង់សង្គ្រាមនឹងរីករាលដាលខ្លាំងធ្ងន់ធ្ងរថែមទៀតបើពួកប្រចាំប្រទេសមិនគៀបសង្កត់អ៊ុយក្រែនឆាប់បិទបញ្ចប់សង្គ្រាមជាមួយនឹងការដែលទទួលស្គាល់នៅភាពខ្សោយរបស់អ៊ុយក្រែននេះ